ចាខ្យងបន្លាប្រភេទនេះគឺជួយបញ្ចុះសម្ពាធឈាមនិងកូលេស្តេរ៉ុលជាប្រភេទខ្យងដែលតំណាងឲ្យខ្យងទូទៅដែលគេអាចញ៉ាំបាននៅប្រទេសជប៉ុនចាបងប្អូនដឹងអត់នាងខ្ញុំហៅថាខ្យងបន្លាប៉ុន្តែជនជាតិជប៉ុនគាត់ហៅថាស្នែងកន្លែងបន្លាវាហ្នឹងណាចាហើយយើងអាំងជាមួយនឹងទឹកស៊ីអ៊ីវចេះទៅនិយាយពីថាឆ្ងាញ់កប់បងប្អូនអើយប៉ុន្តែខ្យងហ្នឹងគឺមានជាតិល្វីងតិចតិចបើសិនអ្នកអត់ចេះញ៉ាំគាត់អាចដកកន្លែងហ្នឹងបានចាំតិចទៀតនឹងខ្ញុំប្រាប់ចាបងប្អូនមើលនេះគឺជាដំឡូងប្រភេទដៃនៀកចាយើងឲ្យឈ្មោះថាដំឡូងចម្លែកដៃនៀកអីបងប្អូនចាជំរាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនាងខ្ញុំលក្ខណៈទៀតហើយចាថ្ងៃនេះនាងខ្ញុំអញ្ជើញបងប្អូនមកលេងចំការក្រោយផ្ទះទៀតហើយចានេះគឺជាវីដេអូនៅពេលដែលពួកយើងបានដកដំឡូងនៅចំការក្រោយផ្ទះចាថ្ងៃមុនហ្នឹងគឺយើងដកដំឡូងពណ៌ស្វាយបង្ហើយចាដំឡូងនេះគឺយើងដាំជាលើកទី1ហើយមានចេញផ្កាចេញអីអញ្ចឹងទៅចាតាំងពីដាំដំឡូងមកគឺអត់ដែលចេញផ្កាទេចាទឹមតែដាំពណ៌ស្វាយហ្នឹងគឺថាចេញផ្កាចម្លែកជាងគេជាងឯងចារឿងដំឡូងចេញផ្កានេះគឺតាក់ទងជាមួយនឹងអាកាសធាតុចាអាកាសធាតុប្រែប្រួលខុសប្លែកអញ្ចឹងទៅធ្វើឲ្យដំឡូងនឹងអាចចេញផ្កាបានណាតែគឺចំការរបស់យើងនឹងតែម្ដងចាគឺចេញផ្កាច្រើនមែនតែននិយាយទៅតាំងពីដាំរហូតមកដល់ឥឡូវគឺចេញផ្កា2ដងហើយពូជដំឡូងពណ៌ស្វាយនេះក៏កម្រឃើញមានលក់នៅទីផ្សារដែរចាអញ្ចឹងហើយយើងបានកំងតងដំឡូងនឹងយកមកដាំមកបងប្អូនចាដំឡូងពណ៌ស្វាយគឺកម្រឃើញមានលក់នៅទីផ្សារស្រុកជប៉ុនណាអញ្ចឹងហើយតម្លៃវាក៏ថ្លៃគួរសមដែរនៅទីផ្សារគេមានលក់ជាម្សៅដំឡូងពណ៌ស្វាយគេទិញលាយធ្វើជានំប៉័ងឬក៏នំខូគីចាបងប្អូនដឹងអត់សារធាតុពណ៌ស្វាយដែលមាននៅក្នុងដំឡូងហ្នឹងគឺជួយបង្ការជំងឺមហារីកនិងជួយការពារមិនឲ្យឆាប់ចាស់ដំឡូងជ្វាពណ៌ស្វាយនេះគេអាចយកទៅធ្វើជាស្នូលនំឬក៏ចិត្តស្ដើងចាដាក់បំពងគេយកដំឡូងពណ៌ស្វាយទៅធ្វើជាស្នូលនំឬក៏គេអាចចិត្តវាស្ដើងយកទៅបំពងញ៉ាំហើយនៅស្រុកជប៉ុននេះគឺគេធ្វើជាស្រាដំឡូងដែរចាំវីដេអូក្រោយនឹងខ្ញុំនឹងបង្ហាញជូនបងប្អូនចានេះគឺជាដំឡូងដែលដុះចេញរូបរាងចម្លែកមែនទែនបងប្អូនអើយចានេះដូចជាដៃអីដែរបងប្អូននឹងខ្ញុំហៅថាដៃនៀកចោះចាព្រោះរូបរាងវាគឺវែងមែនទែនណាចាដំឡូងមួយគុំហ្នឹងគឺដុះតគ្នាចេញបាន3គុំបងប្អូនចាកម្លាតពីគ្នា1ម៉ែត្រហើយវាចេញតគ្នាទៅកន្លះម៉ែត្រទៀតបានមួយគុំទៀតចានេះគុំមេរបស់វាចាវាដុះចុះមកអញ្ចេះឯងបងប្អូនអើយឡើងវែងចាមើលណែមកមួយគុំទៀតខាងនេះចាពូជនេះគឺយើងទិញមកពីគេបងប្អូនចាមិនដែលឃើញទេមើលណែចារៀងគេឡើងវែងអញ្ចឹងឯងហើយខាងនេះក៏មានមួយគុំទៀតដែរបងប្អូនតគ្នាចាកាយដំឡូងនេះមានអារម្មណ៍ថាដូចជាកាយកំណាយបុរីប្រវត្តិអញ្ចឹងចានេះថ្នមមែនតែនអត់ហ៊ានប៉ះវាទេខ្លាច់បាក់នេះទាញចេញមកហើយបងប្អូនវាចេញរូបរាងអញ្ចឹងឯងមើលណែនិយាយពីថាឡើងចងេងចងាងឡើងដូចដៃអីអញ្ចឹងចាឥឡូវសុំលាក់រូបរាងសិនបន្តិចទៀតចាំបង្ហាញជូនបងប្អូនចាឥឡូវយើងទៅផ្ទះបាយមួយផ្លេតសិនចាមើលណែបងប្អូនឈ្ងុយចាខ្យងអាំងរបស់យើងរួចរាល់ហើយចានេះគឺជាខ្យងបន្លាចាជនជាតិជប៉ុនគាត់ឲ្យឈ្មោះថាជាខ្យងមានស្នែងអញ្ចឹងណាបងប្អូនចានេះមើលនេះសាច់របស់វាគឺអញ្ចឹងឯងចាយកមកភ្លក់មួយម៉ាត់មកអូននិយាយពីថាឆ្ងាញ់ជាតិណាបងប្អូនអើយហើយបងប្អូនធ្លាប់សួរថានៅជប៉ុនហ្នឹងគេញ៉ាំខ្យងអត់ចាគឺគេញ៉ាំចាខ្យងមានច្រើនប្រភេទដែរបងប្អូនប៉ុន្តែឲ្យតែគេរំលឹកដល់ខ្យងអាំងខ្យងដុតណាចាគឺគេនឹកឃើញខ្យងនេះមុនគេចាខ្យងនេះគឺតំណាងឲ្យខ្យងដែលគេអាចញ៉ាំបាននៅស្រុកជប៉ុនណាហើយវាមានរូបរាងពិសេសមែនតែនចាវាមានបន្លាចាតាមពិតទៅខ្យងនេះគឺមានជាតិល្វីងតិចបើសិនជាយើងអត់ចេះញ៉ាំគឺយើងត្រូវតែដកកន្លែងស្ទះវានេះចាកន្លែងគូសរង្វង់ក្រហមហ្នឹងគឺវាមានជាតិល្វីងបងប្អូនប៉ុន្តែជនជាតិជប៉ុនក៏គាត់ចូលចិត្តដែរចាអ្នកខ្លះគាត់ចូលចិត្តរៀងល្វីងអញ្ចឹងគាត់ថាឆ្ងាញ់ចាខ្យងហ្នឹងភាសាជប៉ុនគេហៅថាសាហ្សាអេចាជាប្រភេទខ្យងមួយយ៉ាងដែលមានបន្លាខាងក្រៅតែខ្យងខ្លះក៏អត់មានបន្លាដែរបងប្អូនចាមានពីរប្រភេទណាចាសួរថាញ៉ាំទៅជួយអីខ្លះចាខ្យងហ្នឹងគឺមានមីនេរ៉លគឺជាតិរ៉ែច្រើនដើម្បីបង្កើតគ្រាប់ឈាមមានវីតាមីនច្រើនជាងខ្យងដទៃទៀតវាជួយបញ្ចុះសម្ពាធឈាមនិងកូលេស្តេរ៉ុលហើយខ្យងនេះក៏មានកាល់ស្យូមម៉ាញ៉េស្យូមបេតាការ៉ូទីនហើយនិងសង្កសីចាបងប្អូនអ្នកណាគាត់ដែលជ្រុះសក់ចាគាត់អាចញ៉ាំរបស់ដែលមានជាតិសង្កសីនៅក្នុងហ្នឹងប៉ុន្តែមិនមែនសង្កសីដបូលផ្ទះយើងទេណាបងប្អូនចាស្រាប់តែចង់ដុសសក់យកសង្កសីដបូលផ្ទះយកមកបុកញ៉ាំអីចាអត់បានទេចាតាមពិតទៅនៅស្រុកជប៉ុននេះគេមានលក់ជា supplementary ចាជាអាហារបំប៉នដែលមានជាតិសង្កសីដើម្បីជំនួយសក់បណ្ដុះសក់អញ្ចឹងទៅចាគេញ៉ាំនៅពេលដែលគេទទួលបានវេជ្ជបញ្ជាពីវេជ្ជបណ្ឌិតអញ្ចឹងណាបងប្អូនចាគាត់ឲ្យញ៉ាំរបស់នេះរបស់នោះអញ្ចឹងទៅ
មួយទៀតពេទ្យក៏គេឲ្យញ៉ាំ oyster ដែរចានៅក្នុង oyster ហ្នឹងគឺមានជាតិសង្កសីដែរចាជាប្រភេទគ្រឿងសមុទ្រអញ្ចឹងណាជំនួយដុសសក់ដែរបងប្អូនចាបងប្អូនមើលណែខ្យងហ្នឹងគឺមានរូបរាងប្លែកស្ទះវាហ្នឹងគឺមានដូចជាដុំថ្មមួយដុំយកទៅបិទអញ្ចឹងខ្យងហ្នឹងវាចេញរស់ស៊ីពេលយប់ចាហើយវាស៊ីសារាយសមុទ្រហ្នឹងជាអាហារចារូបរាងវាងាយចំណាំណាស់អញ្ចឹងឯងយើងយកមកអាំងដោយជ្រោយទឹកស៊ីអ៊ីវសុខភាពជប៉ុនណាបងប្អូនចាជ្រោយតិចៗអញ្ចឹងមកដាក់អាំងទៅគឺមានជាតិហើយស្រាច់ចាឆ្ងាញ់មែនទែនចាភាគច្រើនគឺគេចូលចិត្តអាំងអញ្ចឹងឯងចាអាំងទាំងមូលបងប្អូនគេយកទៅធ្វើជាម្ហូបបារាំងចាខ្វេះវាចេញមកកាត់វាដុំៗហើយចាំដាក់ជាមួយនឹងខ្ទឹមបារាំងចាឥឡូវដល់វគ្គបង្ហាញសម្រស់ដំឡូងយើងម្ដងចានេះរូបរាងឡើងវែងឡាយអញ្ចឹងឯងបងប្អូនអើយចាមើលមកគុំហើយតទៅចេញមើលមកគុំទៀតចាហើយតទៅមកតង់ទៀតទាំងអស់3គុំបងប្អូនអើយចេញដូចរូបរាងដៃនាគមិនទេល្អមើលរបស់គេដែរដំឡូងនេះចាយើងរកឃើញមកគុំទៀតបងប្អូនចារូបរាងវាចេះឯងហើយយើងទាញមកឡើងបាក់ចាឡើងវែងដុសទៅដល់ណាដល់ណីអញ្ចឹងទៅចាដំឡូងពណ៌ស្វាយនេះគឺអត់សូវផ្អែមដូចដំឡូងយើងធម្មតាទេប៉ុន្តែក្រោយពីកោះហើយបើសិនជាយើងកាន់តែទុកយូរបន្តិចចាគឺរឹតតែផ្អែមបន្តិចចាគេឲ្យទុកចាប់ពីខែ11 12ដល់ខែ1ចាចន្លោះពេលហ្នឹងគឺឆ្ងាញ់មែនទែនចាដើម្បីទុកបានយូរហ្នឹងយើងយកទៅដាក់នៅក្នុងកេះឡាំងហើយក្រាលกระดาษកាសែតចាមកជាន់អញ្ចឹងទៅដើម្បីឲ្យវាមានកម្ដៅហើយយើងទុកនៅខាងក្រោមឃ្លាំងនៅក្រោមផ្ទះយើងហ្នឹងទៅចានឹងខ្ញុំធ្លាប់ទុកបានដល់ទៅ5ខែបងប្អូនអាចញ៉ាំបាន5ខែចាខាងនេះគឺជាមើមផ្កា Gratioraceae របស់យើងចាកន្លែងហ្នឹងគឺយើងដាំឆ្នាំទៅហើយយើងគោះមើមដំឡូងមកជួរហ្នឹងបងប្អូនចានេះគោះមកចេញមើមមកហ្មងចាមើមហ្នឹងហើយដែលស្វាមីនេះខ្ញុំគាត់ប្រមូលយកទៅដាំនៅកន្លែងយើងធ្វើដីថ្ងៃមុនណូបងប្អូនចានៅក្នុងវីដេអូនេះនឹងខ្ញុំឆ្លៀតបង្ហាញកាលពីខែ5ខែ6ចាផ្កា Gratioraceae ហ្នឹងគឺវាចេញផ្ការីកបែបនេះឯងបងប្អូនហើយកាលហ្នឹងគឺដំឡូងរបស់យើងចាប់ដើមដាំបានប្រហែលជា1ខែជាងបងប្អូនចាឥឡូវនេះវីដេអូរបស់យើងក៏ដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការគាំទ្រក៏ដូចជាអរគុណសម្រាប់ការcommentអីវ៉ាន់ពី page Melody Tokyo របស់នាងខ្ញុំចានេះគឺជារូបភាព page ចាបងប្អូនអាចអញ្ជើញចូលមើលបានអរគុណច្រើនជម្រាបលាយើងជួបគ្នានៅវីដេអូក្រោយបាយបាយ